នេះជាកម្មវិធីផ្សាយវិទ្យុអាស៊ីសេរីនេះជាកម្មវិធីផ្សាយរបស់វិទ្យុអាស៊ីសេរីជាភាសាខ្មែរវិទ្យុអាស៊ីសេរីសូមស្វាគមន៍លោកអ្នកនាងទាំងអស់ពីរដ្ឋធានីវ៉ាស៊ីនតោននៃសហរដ្ឋអាមេរិកចាពីរដ្ឋធានីវ៉ាស៊ីនតោនខ្ញុំម៉ៅសុធានីសូមជម្រាបសួរលោកអ្នកនាងកញ្ញាអ្នកស្ដាប់ទាំងអស់ជាទីមេត្រី ខ្ញុំបាទសេចបណ្ឌិតក៏សូមជម្រាបសួរអស់លោកអ្នកកញ្ញាទាំងអស់ជាទីគោរពរាប់អានចាយើងខ្ញុំសូមជូនកម្មវិធីផ្សាយសម្រាប់យប់ថ្ងៃពុធ12ខែមិថុនឆ្នាំវកអត្តសកពុទ្ធសករាជ2560ហើយតត្រូវនឹងថ្ងៃទី8ខែកុម្ភៈគ្រិស្តសករាជ2017បាទជាដំបូងនេះសូមអញ្ជើញអស់លោកអ្នកនាងស្ដាប់ព័ត៌មានប្រចាំថ្ងៃ លោកសំរងស៊ីរំលឹកសារមិនយកខ្មែរណាជាសត្រូវបន្ទាប់ពីប្រមានប្តឹងថ្នាក់ដឹកនាំក្តារបាក់កណ្ដាលអំណាចទៅតុលាការព្រំប្រទានអន្តរជាតិករណីកោប្រាំសាលាដំបងរាជធានីភ្នំពេញមិនទាន់ឃុំខ្លួនមន្ត្រីអង្គការលីកាដូលោកអំសំអាតនិងដំណើរថាគុំបង្កកលោកច័ន្ទពុទ្ធិស័កក្រោយការសាកសួរករណីអំពើហិង្សាលើសន្តិសុខខណ្ឌដូនពេញ លោកហ៊ុនសែនប្រមានបិទគ្រឹះស្ថានមីក្រូហិរញ្ញវត្ថុណាដែលធ្វើឲ្យប្រជាពលរដ្ឋច្រឡំថាពាក់ជំពាក់បំណុលរដ្ឋពលរដ្ឋខ្មែរ36នាក់នឹងត្រូវរដ្ឋាភិបាលសហរដ្ឋអាមេរិកបញ្ជូនមកកម្ពុជាវិញរួមនឹងព័ត៌មានមួយចំនួនទៀតជាបន្តទៅទៀតនេះខ្ញុំបាទសេចបណ្ឌិតសូមជូនព័ត៌មានពិស្ដាព្រះរាជអាជ្ញារង បាទលោកឈូកបណ្ឌិតអតីតអភិបាលក្រុងបាវិតត្រូវបានសមត្ថកិច្ចដោះលែងពីពន្ធនាគារក្រោយអនុវត្តទោសគ្រប់ចំនួនលោកឈូកបណ្ឌិតត្រូវបានសាលាដំបងខេត្តព្រៃវែងកាត់ទោសដាក់ពន្ធនាគារមួយឆ្នាំកន្លះនិងពិន័យជាប្រាក់ចំនួន30,000,000រៀលឬជិត10,000ដុល្លារសហរដ្ឋអាមេរិកជាសំណងដល់ជនរងគ្រោះទាំង3នាក់ក្នុងបទបង្ករបួសស្នាមដោយអចេតនា បណ្ដឹងនេះត្រូវបានប្តឹងផ្តល់គ្នាដល់សាលាអូតូនិងតុលាការកំពូលទៀតប៉ុន្តែតុលាការទាំងពីរបានសម្រេចដំកល់សាលក្រមសាលាដំបងខេត្តទុកជាបានការលោកឈូកបណ្ឌិតបានតិចខ្លួនចាប់តាំងពីពេលដែលលោកបានបាញ់កម្មករោងចក្រកៅវេឲ្យរបួសការពីថ្ងៃទី20ខែកុម្ភៈឆ្នាំ2017 លោកបានចេញមកសារភាពការពីថ្ងៃទី8ខែសីហាឆ្នាំ2015ក្រោយពេលដែលលោករយុរ៉មទៅហ៊ុនសែនប្រកាសគាំទ្រចំណាត់ការរបស់ប៉ូលីសអន្តរជាតិអង្គពលក្នុងការតាមចាប់ខ្លួនលោកឈូកបណ្ឌិតចាត់តោងនឹងសំណងដល់ជនរងគ្រោះមេធាវីការពីឲ្យកម្មកកម្មការនេះទាំង3នាក់ឲ្យដឹងថាលោកឈូកបណ្ឌិតបានសងសំណងគ្រប់ចំនួនដល់កម្មកករួចរាល់ហើយកាលពីឆ្នាំ2016 បាទលោកនាងជាទីមេត្រីលោកនាយករដ្ឋមន្ត្រីហ៊ុនសែនអំពាវនាវឲ្យគ្រឹះស្ថានមីក្រូហិរញ្ញវត្ថុទាំងអស់ត្រូវបញ្ជាក់ថាខ្លួនជាវិស័យឯកជនមិនមែនជារបស់រដ្ឋទេហើយអំពាវនាវឲ្យប្រជាពលរដ្ឋត្រូវពិនិត្យលទ្ធភាពមុននឹងខ្ចីលុយពីមីក្រូហិរញ្ញវត្ថុអ្នកសេដ្ឋកិច្ចយល់ថាការអំពាវនាវរបស់លោកនាយករដ្ឋមន្ត្រីហ៊ុនសែនជារឿងត្រឹមត្រូវក៏ប៉ុន្តែជំរុញឲ្យរដ្ឋាភិបាលបង្កើតការងារក្
ប្រសិនបើគ្រឹះស្ថានមីក្រូហិរញ្ញវត្ថុណាមួយនៅតែមិនអប់រំអ្នកខ្ចីប្រាក់ឲ្យយល់ច្បាស់ពីរឿងបំណុលរបស់ឯកជនហើយនៅតែបន្តធ្វើឲ្យប្រជាពលរដ្ឋយល់ច្រឡំថាពួកគាត់ជាប់ជំពាក់បំណុលរបស់រដ្ឋនោះត្រូវបិទចោលតែម្ដងលោកថារដ្ឋគ្មានសិទ្ធិឲ្យពលរដ្ឋខ្ចីប្រាក់នោះទេ ទន្ទឹមគ្នានេះលោកនាយករដ្ឋមន្ត្រីហ៊ុនសែនក៏អំពាវនាវឲ្យប្រជាពលរដ្ឋសូមប្រុងប្រយ័ត្នចំពោះការខ្ចីលុយពីមីក្រូហិរញ្ញវត្ថុបើមិនមានលទ្ធភាពទេសូមកុំខ្ចីជាពិសេសការខ្ចីយកទៅប្រើប្រាស់ខុសគោលដៅការប្រកាសរបស់លោកនាយករដ្ឋមន្ត្រីហ៊ុនសែននេះធ្វើឡើងក្នុងពិធីបញ្ចុះសីមាព្រះវិហារវត្តព្រៃប្រាក់ក្នុងខណ្ឌច្បារអំពើនៅព្រឹកថ្ងៃទី8ខែកុម្ភៈឥឡូវទៅដាក់ជាកាដូទៅធ្វើរឿងហ្
ដែលរដ្ឋាភិបាលបានបង្កើតឡើងដើម្បីរួចឈ្មោះកជាគ្រឹះស្ថានឯកជនមិនមែនរបស់រដ្ឋតាមសាខាទាំងអស់ណារួចហើយត្រូវអប់រំបុគ្គលិកតាមមីក្រូហិរញ្ញវត្ថុទាំងអស់ឲ្យនិយាយភាសាមុនគេថានេះជាគ្រឹះជាផ្នែកឯកជនមិនមែនរបស់រដ្ឋបើមិននិយាយអាហ្នឹងទេគឺចាប់បង្ខំទៅបាត់ លោកនាយករដ្ឋមន្ត្រីហ៊ុនសែនក៏អំពាវនាវឲ្យគ្រឹះស្ថានមីក្រូហិរញ្ញវត្ថុយុគយល់ពន្យាការសងដោយមិនយកការប្រាក់នៅដំណាក់កាលដែលប្រជាពលរដ្ឋកំពុងជួបការលំបាកដូចជាជួបគ្រោះរាំងស្ងួតនិងគ្រោះទឹកជំនន់ជាដើម
ប្រធានអគ្គនាយកធនាគារអេស៊ីលីដាលោកអិនចាន់នីមានប្រសាសន៍ថាជាធម្មតាអ្នកខ្ចីគាត់ដឹងច្បាស់ថាអ្នកណាជាម្ចាស់បំណុលព្រោះមានកិច្ចសន្យាត្រឹមត្រូវនឹងចូលមកដល់គ្រឹះស្ថានផ្ដល់កម្ចីនោះតែម្ដងទោះជាយ៉ាងណាលោកថានឹងពន្យល់ដល់ប្រជាពលរដ្ឋបន្ថែមទៀត រីឯអ្នកសិក្សាការអភិវឌ្ឍសង្គមលោកបណ្ឌិតមាសនីមានប្រសាសន៍ថារឿងពលរដ្ឋយល់ច្រឡំថាពួកគាត់ជំពាក់បំណុលរដ្ឋនោះមិនមែនជាកំហុសរបស់គ្រឹះស្ថានមីក្រូហិរញ្ញវត្ថុនោះទេព្រោះស្ថាប័ននីមួយៗតែងប្រាប់ឈ្មោះទៅអតិថិជនដើម្បីបានឈ្មោះល្បីក៏ប៉ុន្តែពលរដ្ឋទៅវិញទេដែលនៅតែចម្លងភាសាមកពីរបបប៉ុលពតព្រោះរបបប៉ុលពតក៏ប្រាប់ពាក្យអង្គការ បន្ថែមពីនេះលោកបណ្ឌិតមាសនីយល់ថាការលើកឡើងរបស់រដ្ឋាភិបាលនៅពេលនេះគឺបង្ហាញពីការបារម្ភអំពីស្ថានភាពនៃប្រាក់កម្ចីរបស់ពលរដ្ឋដែលកាន់តែមានលក្ខណៈធ្ងន់ធ្ងរយើងនិយាយពីប្រាក់កម្ចីធ្ងន់ណាស់ធ្ងន់មែនទែនមានភូមិខ្ញុំស្ដាប់ទៅមកដល់ពេលនេះมันតិចជាង500%ហើយអាចរហូតដល់100%គឺចៃប្រាក់គ្រប់គ្នាទាំងអស់ហើយត្រូវនៅពេលដែលយើងមានវិបត្តិអត់មានទីផ្សារផលិតផលនឹងផង ធ្វើឲ្យការចេញប្រាក់នេះគឺមានការពិបាកពិសេសក្នុងឆ្នាំនេះគឺពិបាកខ្លាំងហើយការប៉ះពាល់មកទៅជាឃើញពីឆ្នាំចុងក្រោយនេះមិនមែនប៉ះតែកសិករតូចៗទេគឺឥឡូវនេះចាប់ផ្ដើមប៉ះដល់កសិករធ្នាក់កណ្ដាលថ្នាក់ធំដែលជិះលឿនរហូតដល់រដ្ឋមន្ត្រីទៅដល់ហើយដល់ពេលកំឡោគឺក៏ស្រីបានហើយលោកតើវាអត់ចេញឬក៏អត់មានទីផ្សារឬអត់ចំណេញបានលោកហ៊ុនសែនក៏បានបញ្ជាឲ្យសមាជិកចាប់ខ្លួនអ្នកនយោបាយណាដែលដើរឃោសន
ទាក់ទងនឹងបញ្ហាបំណុលពលរដ្ឋនេះដែរសាស្ត្រាចារ្យផ្នែកសេដ្ឋកិច្ចលោកបណ្ឌិតតេងដលុចមានប្រសាសន៍ថាដើម្បីធ្វើឲ្យកម្រិតជីវភាពពលរដ្ឋរីកចម្រើននិងកាត់បន្ថយការជំពាក់បំណុលនោះរដ្ឋាភិបាលត្រូវពង្រឹងការបង្កើតការងារនិងជំរុញអញ្ញវិនិយោគទៀងទាត់នឹងអន្តរជាតិបង្កើតការងារក្នុងស្រុកដើម្បីផ្តល់ឱកាសការងារជូនពលរដ្ឋដែលមានប្រាក់បៀវត្សរ៍ជានិរន្តរភាពខ្ញុំថាកិត្យាស៊ីសេរីភ្នំពេញ បាទលោកដានៀងកំពុងស្ដាប់កម្មវិធីផ្សាយរបស់អាស៊ីសេរីពីរដ្ឋធានីវ៉ាស៊ីនតោនព្រះរាជអាជ្ញារងនៃសាលាដំបងរាជធានីភ្នំពេញលោកងឿនពេជ្របានបញ្ចប់ការសាកសួរប្រធានផ្នែកអង្កេតអង្គការលីកាដូនិងតំណាងសហគមន៍បង្កក់ហើយនៅរសៀលថ្ងៃទី8ខែកុម្ភៈនេះពួកគេបានវិលត្រឡប់ទៅផ្ទះវិញក្រោយបញ្ចប់ការសាកសួរជុំវិញអង្គហេតុដែលរងការចោទថាបង្កហិង្សាកាលពីខែតុលាឆ្នាំ2016បាទលោកមមនីរដ្ឋរាយការណ៍អំពីរឿងនេះ តុលាការក្រុងភ្នំពេញពុំបានចេញដីកាឃុំខ្លួនឬសម្រេចចោទប្រកាន់ប្រឆាំងលោកអំសមអាតនិងលោកច័ន្ទពុទ្ធិសាទីក្រោយសួរនាំដែលប្រាប់ពេលជិតពីម៉ោងរួចមកថ្លែងក្រោយចេញពីបន្ទប់សាសួរលោកអំសមអាតប្រធានគ្រប់គ្រងផ្នែកអង្កេតរបស់អង្គការឌីកាដូឲ្យដឹងថាចម្លើយដែលលោកបានផ្ដល់នៅចំពោះមុខតំណាងអាយកាលោកងឿនពេជ្រនេះគឺជាការបញ្ជាក់ពីភាពស្អាតស្អំរបស់លោកក្នុងនាមជាជនរងគ្រោះក្នុងអំពើហិង្សាប៉ុណ្ណោះ លោករំពឹងថាព្រះអញ្ញារងលោកងឿនពេជ្រនឹងមិនផ្ដល់ភាពអយុត្តិធម៌ណាមួយបន្ថែមទៀតក្រោយពីក្រុមសន្តិសុខប្រហាហិង្សាខណៈលោកចុះឃ្លាំមើលការបង្ក្រាបពីក្រុមសមត្ថកិច្ចទាំងនោះប្រឆាំងពលរដ្ឋដែលហែកក្បួនដោយអហិង្សាឡើយខ្ញុំបានបញ្ជាក់ព្រះព្រះអញ្ញាអំពីថាខ្ញុំជាជនរងគ្រោះហើយសន្តិសុខប្រមាណ 6នាក់នឹងគាត់វាយដំខ្ញុំតាមរបៀបយ៉ាងម៉េចហើយមានវីដេអូមានរូបថតហើយមានផុសតាងច្រើនដែលបង្ហាញថា សន្តិសុខទាំងអស់នឹងជាអ្នកវាយដំមកលើរូបខ្ញុំលោកអំសមអាតបានដឹងថានៅក្នុងបន្ទប់សាសួរកាលពីរសៀលថ្ងៃទី8កុម្ភៈតំណាងអាយកាពន្យល់ថាមូលហេតុដែលកោះហៅមកបំភ្លឺនេះដោយសារមានបណ្ដឹងមួយពីមន្ត្រីនគរបាលមួយវិញទៀតលោកក៏បានដឹងថាតើមានអ្វីកើតឡើងហើយខាងណាខុសនិងខាងណាត្រូវឲ្យប្រកាសនោះដែរ ក្រោយការហៅការពីថ្ងៃទី10ខែតុលាឆ្នាំ2006ទាំងលោកអំសមអាតនិងលោកច័ន្ទពុទ្ធិសាបានអះអាងថាពួកគេបានប្តឹងភ្លាមដែរប្រឆាំងក្រុមសន្តិសុខខណ្ឌដូនពេញពីបទបង្កហិង្សាក៏ប៉ុន្តែបណ្ដឹងរបស់ពួកគេបែរជាតុលាការមិនចាត់ការហើយថែមទាំងចេញនីការកោះនិងដាក់ពួកគេថាជាជនសង្ស័យតាមបណ្ដឹងរបស់កងសន្តិសុខខណ្ឌដូនពេញ2នាក់ទៅវិញ នៅពេលដំណាងអាយកាលោកងឿនពេជ្រកំពុងបន្តសាសួរអ្នកការពារសិទ្ធិមនុស្សទាំងនេះគេសង្កេតឃើញថានៅខាងក្រៅរបងតុលាការមានមនុស្សជាច្រើនអ្នកចូលរួមក្នុងនោះមានអង្គការសង្គមស៊ីវិលពលរដ្ឋនិងអង្គការសហប្រជាជាតិផងចុះអង្កេតនិងគាំទ្រទន្ទឹមនឹងនេះកម្លាំងនគរបាលក៏ត្រូវគេដាក់បង្កប់នៅក្នុងតុលាការរួចជាស្រេចដែរកម្លាំងនគរបាលដែលដាក់ត្រៀមទាំងនោះទំនងដើម្បីចាប់ខ្លួនលោកអំសមអាតនិងលោកច័ន្ទពុទ្ធិសាប្រសិនបើតុលាការស
ៅថា
ជាតុលាការធ្វើតាមអំណាចបុគ្គលជាពិសេសពួកគេប្រៀបធៀបតុលាការថាគឺមិនខុសពីទីផ្សារលក់ត្រីឬជាតំបន់សេដ្ឋកិច្ចពិសេសឡើយព្រោះជាការកាត់ក្តីអាស្រ័យលើទឹកលុយជីជាងផ្ដល់ភាពយុត្តិធម៌តែនៅម៉ោងណាអ្នកដែលឡើងទៅលាការនឹងឆៃបានចូលឆាគ្នាទៅនេះទេអត់មកមិនសុំអ្នកមកជាមួយបាទហើយអត់ទៅមកក៏មិនមានតែអ្នកមិនខុសក្នុងរឿងហ្នឹងបានអត់ចាំស្រាប់រយៈអ្នកណាចេះទៅថាបានគាត់សុំអ្នកទៅដឹងនេះមន្ត្រីជាន
ការពីសិទ្ធិមនុស្សលោកបន្តថាការអនុវត្តដូចនេះស្របពេលចំណាត់ការជាហោហែកន្លងទៅមានមន្ត្រីការពីសិទ្ធិមនុស្សមួយចំនួនត្រូវរងការចោទប្រកាន់ជាបន្តបន្ទាប់រួចមកហើយតាមផ្លូវតុលាការខ្ញុំគិតថាវាជាកិច្ចការយុត្តិសាស្ត្រមួយដែលធ្វើឲ្យគេមើលឃើញមកថាកម្ពុជាកាន់តែមានអំពើអាក្រក់ទៅអាក្រក់ទៅពាក់ព័ន្ធទៅនឹងប្រព័ន្ធយុត្តិធម៌វាហាក់ដូចជាសតទៅជាខ្មៅខ្មៅទៅជាសទាំងលោកអមសមាសនិងលោកច័ន្ទពុទ្ធិត
ប្រជាពលរដ្ឋដែលរៀបចំទិវាសិទ្ធិលំនៅឋានដោយអហិង្សាតុលាការអាចនឹងចាត់ការខ្ញុំមមនីរ័ត្នអាស៊ីសេរីភ្នំពេញ ចាលូនអ្នកកញ្ញាកំពុងស្ដាប់កម្មវិធីផ្សាយផ្ទាល់របស់អាស៊ីសេរីប្រតិធានី Washington សមាជិកគណៈកម្មាធិការជាតិរៀបចំការបោះឆ្នោតគូជបលោករងឈុនប្រកាសថាលោកនឹងលើកឡើងពីតំណែងប្រសិនបើគណៈបកប្រជាជនកម្ពុជាធ្វើវិសាស្ត្រនកម្មច្បាប់ស្ដីពីគណៈបកនយោបាយដើម្បីរំលាយគណៈបកសង្គ្រោះជាតិតើការលើកឡើងរបស់លោករងឈុននឹងធ្វើឲ្យប៉ះពាល់ដល់ដំណើរការរៀបចំការបោះឆ្នោតនាពេលខាងមុខដែរឬទេចាលោកនាងនឹងបានស្ដាប់សេចក្តីរាយការណ៍ពីរឿងនេះបន្ទាប់ពីព័ត៌មានប្រចាំថ្ងៃ បាទប្រជាពលរដ្ឋខ្មែររស់នៅសហរដ្ឋអាមេរិកដែលបានប្រព្រឹត្តបទល្មើសចំនួន36មួយនាក់នឹងត្រូវចាប់បញ្ជូនមកកម្ពុជាវិញអង្គការដែលធ្វើការសម្របសម្រួលជនមិត្តភូមិនិវត្តន៍ទាំងនេះឲ្យដឹងថាអ្នកដែលធ្លាប់ត្រូវបានគេបញ្ជូនមកវិញបានជួបឧបសគ្គច្រើននៅក្នុងការសម្របខ្លួនរស់នៅក្នុងសង្គមខ្មែរដែលពួកគេមិនធ្លាប់រស់នៅជាយូរមកហើយនោះបាទសូមស្ដាប់សេចក្តីរាយការណ៍របស់លោកសានសាលជុំវិញបញ្ហានេះ ប្រជាពលរដ្ឋខ្មែរដែលទទួលបានសិទ្ធិរស់នៅស្របច្បាប់នៅសហរដ្ឋអាមេរិកប៉ុន្តែមិនទាន់បានទទួលសញ្ជាតិនិងត្រូវរដ្ឋាភិបាលសហរដ្ឋអាមេរិកបញ្ជូនមកកម្ពុជាវិញក្រោយពីអ្នកទាំងនេះត្រូវគេរកឃើញថាបានប្រព្រឹត្តបទល្មើសនិងបានជាប់ពន្ធនាគារអ្នកនាំពាក្យក្រសួងមហាផ្ទៃលោកខៀវសុភ័ក្រប្រាប់អាស៊ីសេរីនៅថ្ងៃទី8កុម្ភៈថាអ្នកទាំង36នោះនឹងត្រូវបញ្ជូនមកដល់កម្ពុជាក្នុងពេលឆាប់ៗនេះប៉
ដោយសារតែការរៀបចំឯកសារលោកបានដឹងថាដំបងឡើយភាគីសហរដ្ឋអាមេរិកបានស្នើសុំបញ្ជូនពលរដ្ឋចំនួន41នាក់ក៏ប៉ុន្តែក្រោយពីមន្ត្រីកម្ពុជាបានសាកសួរព័ត៌មានទៅកម្ពុជាសម្រេចទទួលយកពលរដ្ឋ36នាក់ដោយមនុស្សដប់នាក់ផ្សេងទៀតត្រូវបានគេរកឃើញថាមិនមែនជាជនជាតិខ្មែរ រដ្ឋាភិបាលសហរដ្ឋអាមេរិកនិងកម្ពុជាកាលពីឆ្នាំ2002បានចុះហត្ថលេខាលើកិច្ចព្រមព្រៀងបញ្ជូននិងទទួលយកពលរដ្ឋខ្មែរករណីដែលរកឃើញថាបានប្រព្រឹត្តបទល្មើសលោកឃីវសុភយោធាប្រជាជនខ្មែរដែលត្រូវបានគេបញ្ជូនមកនោះអាចកែខ្លួននិងចាប់ផ្ដើមជីវិតសាថ្មីនៅលើទឹកដីកំណើតក៏ប៉ុន្តែលោកថាមិនគ្រប់ករណីសុទ្ធតែជោគជ័យនោះទេ បាទវារួមវាបានល្អបរិយាកាសរយទាំងទេប៉ុន្តែក៏បានទីភាពគំរូតាមរងរឿងយ៉ាងទៅអានេះយើងទទួលព្រោះតែនៅក្នុងរដ្ឋធម្មនុញ្ញរបស់យើងគឺរដ្ឋគំពីពលរដ្ឋខ្មែរទាំងអស់ទាំងនៅក្នុងប្រទេសអីទាំងនៅក្រៅប្រទេសដូច្នេះវាស្រាប់ទៅហ្នឹងដែលយើងមិនអាចទទួលវាខុសស្រាប់គាត់ធម្មនុញ្ញយើងគាត់ជាជនជាតិខ្មែរហើយមកពីប្រដីចេញយើងមិនទៅទទួលហ្នឹងវាខុសនឹងរដ្ឋធម្មនុញ្ញយើង ទួលេខរបស់មណ្ឌលទ្រទ្រង់ជនមានទភូមិសមាធិកម្មដែលជាអង្គការសម្របសម្រួលជនដែលត្រូវបានគេចាប់បញ្ជូនមកកម្ពុជាបង្ហាញថាចាប់ពីឆ្នាំ2002ដល់ឆ្នាំ2016មានពលរដ្ឋខ្មែរចំនួន538នាក់ហើយត្រូវបានគេចាប់បញ្ជូនមកកម្ពុជាវិញ ចំណែកនៅឆ្នាំ2006មាន48នាក់ត្រូវបានគេចាប់បញ្ជូនមកនាយកប្រតិបត្តិមណ្ឌលទ្រទ្រង់ជនមានទភូមិសមាហរណកម្មលោកកឹមវិឡាមិនគាំទ្រកិច្ចព្រមព្រៀងបញ្ជូននេះដោយលោកសង្កេតឃើញថាប្រជាជនដែលត្រូវបានគេចាប់បញ្ជូនកន្លងមកពិបាកសម្របខ្លួនក្នុងសង្គមកម្ពុជាហើយគ្រួសាររបស់ពួកគេនៅសហរដ្ឋអាមេរិកជួបបញ្ហា
ยังแต่ก่อนปัจจุบันเหมือนตั้งแต่ปีก่อนอายุประมวลดำปลงดำเจ้านะบ่บ่าเฮงจังเตอร์ก่อนเพื่อไอ้บ้านนี่ก่อนเรียนก่อนเรียนโตแต่ไอ้บ้านเพื่อการไอ้ดำมาไปชั่งน้ำเฮงจังเตอร์เรียนโกนปีใบเฮงจังเรียนเตะน้ำเรียนลานซีบ่าเฮงจังเตอร์แต่ปีก่อนมาเฮงจังเตอร์ได้นี่อ๋อเฮงจังไปเธอเอาลงบ้านถึงจมูกโกนจมูกปุ่น ให้แนวนาเกณฑ์บางจุดบางเสียจุดบางล้านจุดเอ็นจังจังนะบัดตามหลบกรมวิลาเนี่ยได้เตรียมบางกิจจับบรรจุหมกกรรมปีเวงเพื่อชราบบางการในขนมจุ่มรุมจนเพียคลวนเนื้อประเทศไทยนั่งบานเตอร์สหรัฐอเมริกาปีไว้เขมรลูกทานเนี่ยแต่งนู้ดบานจับปนธนีเกียตามกาคำนัดมุ่นนั่งเตยบรรจุหมกกรรมปีหายปุ๊กเกย์เตยหมกรุ่นเนื้อขนมจากใดคำนัดได้ปุ๊กเกย์มันทรวบรุ่นเนื้อขนมสานเซลอาซิสไรพนมปิง บาดลุ้นเฮียงกิติมาตรัยคณะปะประเชิดทปไตยมูลฐานกรุงเฟอร์สมัยบังการคณะกรรมการปฏิบัติหนึ่งเชื่อเรื่องไปกับเพียบสำหรับโชว์ชั่วโมงบอชนาบกรมประชาคุ้มในคุ้มหมาเล็กสกอนโดเมียแคทออร์ดนาการีการทัวร์สมัยนี้คณะสกรรมจุนกระดาษปะสังกรูชิดกับปุงเบียนจมลุกไตขนงฮานวอมคเนโจรูมจิมวยหนึ่งคณะปะประเชิดทปไตยมูลฐานอีวินบาลุกรถทาวิซาริกาปัวร์เบียนนี้ สกามจุนนึงปริจิวรัตอัตยะเนกอมตรกนาปะสังครูชิตในคุมาลิกสรกอนดงมีใครรัตนกิรีประมาณสายสัมเนะหนึ่งชั่วรูมการกนาคำการปฏิบัติรวมเตียงบอชนาวเชื่อเรื่องไปกับเพียบโชชัวสำหรับการบอชนาวพร้อมประสาคุมในกนาปะปริจิตตาปไทยมูลฐานในช่องสัปดาห์นี้ อาตัยจะสมาชิกคณะสรกในคณะปะสังครูชีตในสไลซูลสคันใบเจ้าดัชไงตีปรมใบคายกัมเพียนิธาสกามจุนเนี่ยครอบก้อนตรอคณะปะซอมเรียงซีนั่งคณะปะสังครูชีตออกจำเนื้อเลือกการดักนอนคณะมูลฐานได้ประกันปะผู้หายปะในสายตุนิตีดักนอนระบอบสมาชิกสำคัญได้บานโชว์รวมชิมูคณะปะนิจฉันชนะบอกให้แห่งนี้การใบบะนิทว่าเอาสกามจุนมูจำนวนสำหรับจัดโชว์รวมชิมูคณะปะประชิดทับไตมูลฐานได้บังการทำไม หนึ่งมีนโกลยูบายพระดำนายรอประชิดประดับในมูลฐานขนงกาสมรัชเชื่อเรื่องสนาดักนอมตามระยะกาบอชนาวในสไลบันต่อท่าสามารถบอชนาวเชื่อเรื่องคณะกรรมการประดับสนาคุ้มหนึ่งบอชนาวเชื่อเรื่องไปกับเพียบโชว์ชูบอชนาวสำหรับคณะปะประชิดทับไตมูลฐานหนึ่งไตรฟูลางในคมเล็กในไงตีดับปีคายกมเพะคางมุกนี้ ขนมกระนั้นปะสังครูชีแต่เลยนึงก่อนเพื่อเข้าโกกาเข้าอุโมงค์ไปเชียร์ปวารัดเข้าชั่งเตะไปเชียร์ปวารัดอัดเมนตราฤทธิ์ไปเชียร์ทับไตยูเตยนึงโนเนจ้าเจ้าอ่ะสลักตอบการในนี้ประเทศคณะกรรมการปฏิบัติคณะปะสังครูชีดแคร์รัตนกิรีลูกรันไซเลื่อนใบเจ้าหน้าในสายซูนสกันมันตอนฟุลิคัดเลียชกเพลกาปีคณะปะสังครูชีดลาวอย่างนั้นลูกทากาจะเชียร์บอสกรรมจุนคณะปะสังครูชีดคือเชิดขนมการ สำหรับเชื่อเรื่องคณะปัญญุบายระบบโบราณขมายตุ้งเตอร์ในมุมนักก่อตอยพวกยำนั่งโตสมเหลียพระอาตโตนุ่มแม่นหายมันตั้งตามเมื่อโตบวชชันทาตัดตอยสมเหลียพระจำทาสมเหลียพระถึงสมเหลียส่วนไอ้ตัวเจ้าพวกยำอัตโตสมเหลียเต้ตัวสโนลจำพวกยำตะโยคณะปาปิจิตทับใจมูลฐานบานบังการสาขาปะในสระโอยาดายบานจำนวนปรามคมรุ่ยหายกาปีจงชนามปีปอนดับประมุยนังบาริจอมมันชี้ชั่วไปกับจุนโชชั่วสำหรับกาประกุดไปเจง บอชนาวกรงประสาคมสกัดอนาติปรัมในคมแตงปรัมรุยรอนหายได้ประเทศคณะปะปิจิตทับไตมูลฐานโลกเย็นเรียจัดตุกสมาชิกบังการคณะกรรมการปฏิบัติในคมเล็กท่าชีชมฮินรีจิมรานมันไทม์ทีสขนงกากอสางขบ้านมาซึมดักนอมปะในมูลฐานได้ประเชียบรัดกลมปงเมียนชิมเนื้อเช็ดเลยเป็นอุติยคณะปะปิจิตทับไตมูลฐานลงพึงท่าประเชียบรัดหนึ่งโจรวมจมวยคณะปะทำไม แต่มีนโกลยูบายเชื่อเรื่องไปกับเพียบมีนชันเตะบอมราไปเชียบรัฐนะมูลฐานปิดประกาศในบรรทออตามแค่เชิงเชิงกินบ่าตัวตะนาวเตะขนาดใครนั่งบ่าบันชุบยื่นเฟอร์ดาลปีตะนาวเนียนของนงปฏิการเป็นมุ้ยทุบใบชีคณะกระดาวเลขางคณะกรรมการสังเกตการดำใบกาบอชนาวดาวสไลต์ตรำเตรียมยุติธรรมในกัมพูชีหากัดหักคอมเฟรนประจำค่ายรัตนกิรีลูกยุ่นพินดาราจัดตุก วัตถุมีนบอกคณะปะปฏิเสธทับไตมูลฐานถ้าคิดจมเฮียนชูตรอกลทิปฏิเสธทับไตได้สามีนคณะปะกันได้จราจรโจรวมโชชมัวอภิเชษรัตบอชนาวจิรุรุษณะดักนอมในมูลฐานลูกทาปฏิเสธปฏิคือจีเนสสมรจิตบอชนาวเอาไปกับเพียบคณะปัญญบายนาได้ผู้กอดเป็นเจ็ดขยมรัฐาวิสาลอาซีเซรีริกาปิคายรัตนกิรี บาดจมในสมาชิกคณะปะสมปอนดำใบประเชิดทับไตอาอังทาแนโจรวมสดเซซาคอมมันหรือบัญชีมัตเตเลอตมปอเฟซบุ๊กระบอลูนยุโรมาเตฮุนแสนอาจเหมือนเมินจิซาระบอสมาชิกลูนุตีซาแต่งนี้
ទាក់ទងនឹងការសុំអន្តរាគមន៍ដោះលែងអ្នកជាប់ឃុំ13នាក់នៅខេត្តកំពតបាទលោកលេងម៉ាលីរាយការណ៍ព័ត៌មាននេះ សមាជិកគណៈបកសម្ព័ន្ធដើម្បីប្រជាធិបតេយ្យលោកឈើយប៊ុនធឿនថ្លែងនៅថ្ងៃទី8កុម្ភៈថាពួកលោកមិនអាចគ្រប់គ្រងសារលើទំព័រ Facebook ដែលសរសេរមិនសមរម្យទៅលោកនាយករដ្ឋមន្ត្រីហ៊ុនសែននោះទេលោកចាត់ទុកសារអ្នកទាំងនោះថាជាចេតនាដុតឲ្យខ្លោចរួចឲ្យឆៅ ทั้งว่าเกี่ยวสมัยจับมงเป่าก็สารวิสัยเซนเกิดก่อนที่จะอาจก่อนจะไปโจคอมเมนต์ตามจับที่อาร์บอกก่อนทั้งที่ให้ผมเรียนในคลาสตราเท่านั้นคล้ายๆว่าอลิทีนั่นแบบคล้ายๆโดยใช้เรื่องนั้นในบ่งที่ใช้ประสิทธิ์มันกำไรมันทำกู้ยังนั่นบ่งพวกยังกุบกระองนั่นอัดบ้านในตัวเรียนในขนมดานใช้สบกจังนั่นประสาทบอลลูกเชยบุญเทือน គឺធ្វើឡើងបន្ទាប់ពីលោកនាយករដ្ឋមន្ត្រីហ៊ុនសែនចេញសារលើទំព័រ Facebook របស់លោកនាយករដ្ឋមន្ត្រីហ៊ុនសែននៅថ្ងៃទី 8កុម្ភៈគឺរកអន្តរាគមន៍សូមឲ្យលោកជួយរកយុត្តិធម៌ដល់សមាជិករបស់គណៈបកសម្ព័ន្ធដើម្បីប្រជាធិបតេយ្យចំនួន 13 នាក់ដែលត្រូវបានអាជ្ញាធរចាប់ឃុំខ្លួនក្នុងរឿងចំនួនដីធ្លីជាង 20 ហិកតានៅភូមិដេជោក្បាលដំរី ឃុំដេជោអភិវឌ្ឍស្រុកឈូកខេត្តកំពតកាលពីថ្ងៃទី 4 កុម្ភៈមន្ត្រីស៊ើបអង្កេតសមាគមអាតហុកប្រចាំខេត្តកំពតលោកហេងភិរៈឲ្យដឹងថាក្នុងរឿងដីធ្លីនេះអ្នកទាំង 13 នាក់ត្រូវបានតុលាការសម្រេចឃុំខ្លួនបណ្ដោះអាសន្ននៅពន្ធនាគារខេត្តចោទការទី3បាត់ចោទទេបាទចោទទី 1 ឯងប្លែកខ្លាញ់ទៅបាត់អ្នកទេបាត់ចោទទី 2 ទន្ទ្រានកាន់កាប់ដីសាធារណៈរបស់រដ្ឋ អ្នកសរសេរខមមិនឬមតិចាត់ទុកអ្នក 13 នាក់នោះគ្មានកំហុសហើយថាការចាប់ខ្លួនជារឿងអយុត្តិធម៌ពួកគាត់សង្ឃឹមថាមានតែលោកនាយករដ្ឋមន្ត្រីទេដែលអាចរកខុសត្រូវនិងជួយពួកគាត់បានអ្នកសរសេរសារខ្លះថាពួកគាត់រោគយុត្តិធម៌មិនដាច់បានបើពួកអាជ្ញាធរខុបខិតពុករលួយជាលក្ខណៈប្រព័ន្ធអញ្ចឹងឆ្លើយតបបញ្ហានេះលោកនាយករដ្ឋមន្ត្រីហ៊ុនសែនបានសរសេរលើទំព័រ Facebook របស់លោកនៅថ្ងៃទី8កុម្ភៈថារឿងនៅខេត្តកំពតនោះបានស្ថិតនៅក្នុងដៃតុលាការរួចទៅហើយ លោកក៏សូមឲ្យអ្នកចូលទៅនិយាយលើទំព័រ Facebook របស់លោកឲ្យមានភាពថ្លៃថ្នូរនិងមានសុជីវធម៌លោកហ៊ុនសែនបន្តថាតើមកពឹងលោកមកប្រដៅលោកឬមកជាលោកលោកសូមឲ្យសមាជិកគណៈបកសម្ព័ន្ធដើម្បីប្រជាធិបតេយ្យរកមេធាវីដើម្បីតតាំងក្តីតាមផ្លូវតុលាការ ក្រោយសារព្រមាននេះប្រធានគណៈបកសម្ព័ន្ធដើម្បីប្រជាធិបតេយ្យលោកខឹមវាសនាក៏បានចេញសេចក្តីអំពាវនាវសូមឲ្យសមាជិករបស់លោកឈប់ខមមិនសំណុំពររឿងសមាជិក 13 នាក់នៅខេត្តកំពតនោះទៅទំព័រ Facebook លោកនាយករដ្ឋមន្ត្រីទៀតព្រោះដូចជាដាក់សម្ពាធលើលោកលោកខឹមវាសនាជឿថារឿងនេះលោកនាយករដ្ឋមន្ត្រីបានដឹងហើយហើយលោកសម្រេចយ៉ាងណានោះមិនមែនដោយសារពាក្យសំណុំពរឬអង្វររបស់សមាជិកលោកទេហើយលោកសូមឲ្យបញ្ឈប់ត្រឹមប៉ុណ្្នឹងចុះ សមាជិកគណៈបកសម្ព័ន្ធដើម្បីប្រជាធិបតេយ្យលោកឈើយប៊ុនធឿនបញ្ជាក់ថាក្រុមលោកនឹងមិនសរសេររកអន្តរាគមន៍ទៀតទេប៉ុន្តែនៅតែនាំគ្នាទៅបោះជំរំនៅលើដីជាង 20 ហិកតារបស់សកម្មជនដែលត្រូវបានអាជ្ញាធរចាប់ខ្លួនទាំងនោះខ្ញុំបាទលេងម៉ាលីអាស៊ីសេរីពីរាជធានីភ្នំពេញបាទលោករៀងជាទីមេត្រីរឿងដាច់តឡែកមួយទៀតប្រជាសហគមន៍ការពារប្រៃឡង់ចំនួន 4 ខេត្តគឺខេត្តព្រះវិហារខេត្តកំពង់ធំក្រចេះនិងខេត្តស្ទឹងត្រែង នាំគ្នារៀបចំពិធីបុណ្យរំលឹកគុណព្រៃឈើនៅក្នុងតំបន់ព្រៃការពារមួយនេះដែលនឹងចាប់ផ្ដើមចេញដំណើរពីថ្ងៃទី 9 ខែកុម្ភៈការរៀបចំពិធីបុណ្យនេះគឺដើម្បីបង្ហាញអំពីគុណតម្លៃព្រៃឈើនិងផ្សព្វផ្សាយឲ្យប្រជាពលរដ្ឋបានយល់កាន់តែច្បាស់អំពីផលប្រយោជន៍ព្រៃឈើព្រមទាំងចូលរួមថែរក្សាធនធានមួយនេះឲ្យបានគង់វង្សសម្រាប់ក្មេងជំនាន់ក្រោយបាទលោកសុខសុខប្រាថ្នារាយការណ៍ព័ត៌មាននេះ ប្រជាសហគមន៍បញ្ជាក់ថាព្រៃឈើពិសេសនៅតំបន់ព្រៃឡង់គឺផ្ដល់ផលប្រយោជន៍ជាច្រើនដល់ប្រជាពលរដ្ឋពិសេសជនជាតិដើមភាគតិចដែលរស់ពឹងអាស្រ័យលើអនុផលធម្មជាតិផលប្រយោជន៍ទាំងនោះដូចជារកវ៉ចរប្តៅរកសិនរកឃ្មុំនេសាទដែលជាមុខរបរប្រពៃណីនិងជាមុខរបរប្រចាំថ្ងៃរបស់អ្នកភូមិក្រៅពីនេះព្រៃឡង់គឺជាកន្លែងមនោរម្យសម្រាប់សត្វព្រៃជាច្រើនប្រភេទកំពុងរស់នៅនិងជាផ្នែកមួយដ៏សំខាន់ដើម្បី
ប្រជាជនរុកនេះហើយដឹងថាកម្មវិធីបន់នឹងចេញដំណើរដើម្បីរៀបចំពិធីរំលឹកគុណព្រៃឈើនៅចំកណ្ដាលព្រៃឡង់ចំណុចវាលម្រិញទន្សាយក្នុងទឹកដីខេត្តស្ទឹងត្រែងនៅថ្ងៃទី9កុម្ភៈលោកបញ្ជាក់ថាកម្មវិធីបន់នឹងធ្វើនៅថ្ងៃទី10ដល់ថ្ងៃទី13កុម្ភៈហើយថ្ងៃទី14កុម្ភៈប្រជាសហគមន៍នឹងចេញពីព្រៃត្រឡប់មកវិញ សកម្មជនរុកនេះឲ្យដឹងថាកម្មវិធីបន់រួមមានការសូត្រមន្តឧទ្ទិសកុសលផលបន់ដើម្បីរំលឹកគុណបំណាច់ព្រៃឡង់
ដែលបានផ្ដល់ប្រយោជន៍ជាច្រើនដល់ប្រជាសហគមន៍ពិសេសជនជាតិដើមភាគតិញ ក្រៅពីនេះមានសកម្មភាពបំពុះដើមឈើនិងមានធម្មទេសនាអំពីគុណប្រយោជន៍របស់ព្រៃឈើជាដើមធ្វើរដ្ឋដើម្បីអភិរក្សព្រៃឲ្យនៅណាដើម្បីឲ្យដឹងដល់សពរស់ទីជនឬក៏អតិថិជនទូទាំងប្រទេសឲ្យកាត់ដឹងថាព្រៃឡង់គឺព្រៃយើងបងប្អូនណាព្រៃឡង់ត្រូវបានរៀបរៀងរដ្ឋាភិបាលសម្រាប់ដាក់ជាតំបន់ព្រៃជម្រកសត្វការពីថ្ងៃទី 9 ឧសភាឆ្នាំ 2016 ដោយមានទំហំផ្ទៃដីសរុបជាង 130,000 ហិកតាគ្របដណ្ដប់ទៅលើខេត្តចំនួន 4 គឺខេត្តព្រះវិហារខេត្តកំពង់ធំក្រចេះនិងខេត្តស្ទឹងត្រែងលោកមីងនីបញ្ជាក់ថាគម្រោងធ្វើបន់ព្រៃឡង់គឺមានមនុស្សចូលរួមប្រមាណ 200នាក់ដែលមកពីខេត្តទាំង 4 ជុំវិញព្រៃការពារមួយនេះព្រមទាំងអាជ្ញាធរពាក់ព័ន្ធផងលោកថាមូលហេតុប្រជាសហគមន៍នាំគ្នាប្រារព្ធពិធីបន់នៅកណ្ដាលព្រៃឡង់ពីព្រោះដើម្បីបង្ហាញអំពីសក្តានុពលព្រៃឈើតំបន់នេះនិងបង្ហាញអំពីសកម្មភាពបដិ
ពីព្រោះព្រៃឈើគឺពិតជាមានសារៈសំខាន់ពិសេសសម្រាប់ពលរដ្ឋរស់នៅក្បែរតំបន់ព្រៃឡង់តែម្ដងមិនតែប៉ុណ្ណោះលោកក៏បានបញ្ជូនមន្ត្រីរបស់ខ្លួនមួយចំនួនទៅចូលរួមក្នុងពិធីបុណ្យរំលឹកគុណព្រៃឡង់ជាមួយប្រជាសហគមន៍ថែមទៀត ប្រធានមន្ត្រីបរិស្ថានបានដាក់បញ្ជាក់ថាក្នុងភូមិសាស្ត្រខេត្តកំពង់ធំបច្ចុប្បន្នបទល្មើសកាប់និងដឹកជញ្ជូនឈើនៅតំបន់ព្រៃឡង់គឺថយចុះច្រើនលើពីនេះក្រោយពេលមន្ត្រីជំនាញបានដាក់កម្លាំងពិសេសនៅកណ្ដាលព្រៃដើម្បីឃ្លាំមើលបទល្មើសការពីចុងខែធ្នូឆ្នាំ2016ក្រោយពេលកម្លាំងពិសេសត្រូវបានបង្កើតឡើងមន្ត្រីជំនាញចាប់បានជនល្មើសចំនួន3នាក់បញ្ជូនទៅតុលាការ ធ្វើកិច្ចសន្យាឲ្យបញ្ឈប់សកម្មភាពបទល្មើសចំនួន12នាក់ពីនៃអន្តរការចំនួន4ករណីដកហូតម៉ាស៊ីនរណាយន្តចំនួន24គ្រឿងនិងសម្ភារៈមួយចំនួនទៀតអ្នកសម្របសម្រួលលេខាធិការដ្ឋានបណ្ដាញការពារព្រៃឡង់ទាំង4ខេត្តលោកសេងសុខហេងមានប្រសាសន៍ថាពិធីនេះគឺជាពិធីបែបសាសនានិងជាវប្បធម៌ប្រពៃណីរបស់ប្រជាពលរដ្ឋរស់នៅក្បែរតំបន់ព្រៃឡង់ដែលតែងតែប្រារព្ធឡើងជារៀងរាល់ឆ្នាំ ប៉ុន្តែពិធីបន់ធ្វើរួមគ្នាទាំងបួនខេត្តគឺធ្វើឡើងជាលើកទី2ចាប់តាំងពីឆ្នាំ2013មកលោកយល់ថាពិធីនេះនឹងអាចមានប្រសិទ្ធភាពដើម្បីឲ្យពលរដ្ឋផ្សេងទៀតកាន់តែស្រឡាញ់និងយល់ពីតម្លៃធនធានព្រៃឈើ លោកសេងសុខហេងថាពិធីបន់បែបសាសនានេះគឺជាយុទ្ធនាការបែបអហិង្សាផ្សព្វផ្សាយឲ្យមានការចូលរួមនិងគាំទ្រដល់សកម្មភាពការពារព្រៃឈើតំបន់ព្រៃឡង់ពិតជាមានសារៈសំខាន់សម្រាប់ពួកគាត់លោកសេងសុខហេងថាពិធីបន់បែបសាសនានេះគឺជាយុទ្ធនាការបែបអហិង្សាផ្សព្វផ្សាយឲ្យមានការចូលរួមនិងគាំទ្រដល់សកម្មភាពការពារព្រៃឈើតំបន់ព្រៃឡង់ លោករំពឹងថាប្រជាពលរដ្ឋព្រមទាំងរាជរដ្ឋាភិបាលនឹងយល់កាន់តែច្បាស់អំពីសារៈសំខាន់របស់ព្រៃឈើដើម្បីធានាបាននូវនិរន្តរភាពសម្រាប់ប្រជាសហគមន៍ផ្ទាល់និងមនុស្សជំនាន់ក្រោយខ្ញុំបាទសោតសុខប្រាថ្នាអាស៊ីសេរីពីខេត្តកំពង់ចាមបាទតទៅនឹងចំនួនគណៈបកនយោបាយវិញលោកសំរាសីប្រធានគណៈបកប្រឆាំងដែលកំពុងរស់នៅក្រៅប្រទេសរំលឹកសារនយោបាយមិនយកខ្មែរណាជាសត្រូវបន្ទាប់ពីលោកប្រវិនប្តឹងលោកហ៊ុនសែននិង
ដោយចាត់ទុកការនិយាយរបស់លោកសំដាស៊ីមិនអាចយកជាការបានបាទសូមស្ដាប់សេចក្ដីរាយការណ៍របស់លោកប្រជាជនវិញរឿងនេះលោកសំរៀងស៊ីប្រធានគណៈបក្សសង្គ្រោះជាតិបានបង្ហោះសារតាម អង្គជាមួយគ្នាដែលលោកហ៊ុនសែនថ្លែងទៅកាន់ពលរដ្ឋខ្មែរនៅប្រទេសម៉ាឡេស៊ីកាលពីឆ្នាំ2015វីដេអូនេះជាសារនយោបាយទីមួយនៃរយៈពេលចុងក្រោយខណៈដែលប្រមុខគណៈបកកណ្ដាលអំណាចបិទផ្លូវចរចាជាមួយលោកសំរងស៊ីស្របគ្នានោះដែរលោកសំរងស៊ីតែងបង្ហោះសារវាយប្រហារខ្លាំងៗនឹងចំចំទៅប្រមុខគណៈបកប្រជាជនកម្ពុជាជាពិសេសគឺលោកនាយករដ្ឋមន្ត្រីហ៊ុនសែនករណីជាក់ស្ដែង កាលពីថ្ងៃទី7ខែកុម្ភៈលោកប្រមានប្តឹងលោកហ៊ុនសែនប្តឹងលោកហេងសំរិនទៅកាន់តុលាការប្រមត្តនអន្តរជាតិថ្លែងឲ្យអាស៊ីសេរីដឹងបន្ថែមតាមទូរស័ព្ទលោកសំរិនស៊ីនិយាយថាទោះនៅពេលនេះមានសភាពការនយោបាយតឹងតែងយ៉ាងណាក្តីប៉ុន្តែគួរមានការរំលឹកសារនយោបាយណាល្អសម្រាប់កម្ពុជាដែលខ្មែរមិនត្រូវចាត់ទុកខ្មែរណាជាសត្រូវលោកថានៅពេលនេះមិនទាន់មានសញ្ញាចរចាណាមួយរវាងគណៈបក្សទាំងពីរនៅឡើយទេជាងនេះទៅទៀត លោកសំរងស៊ីយល់ថាមានតែការជជែកគ្នាដោយសន្តិវិធីនិងការគ្រប់គ្នាទៅវិញទៅមកទេទើបអាចរកដំណោះស្រាយដែលកំពុងកើតមាននេះបានយើងត្រូវរំលឹកឲ្យខ្លួនយើងទាំងអស់គ្នាគ្រប់គណៈបកផ្នែកគ្រប់និន្នាការនយោបាយត្រូវចងចាំ
ថាប្រទេសយើងគឺបាត់បង់ទឹកដីច្រើនណាស់បរទេសមួយងាយបរទេសជិះជាន់បរទេសពេញប្រវាញ់ពេលណាដែលយើងបែកបាក់គ្នាពេលណាដែលយើងច្បាំងគ្នាឈ្លោះគ្នាសម្លាប់គ្នាគឺបរទេសឆ្លៀតឱកាសនឹងហើយធ្វើម៉េចកុំឈ្លោះគ្នាកុំកាប់សម្លាប់គ្នាកុំឲ្យបរទេសឆ្លៀតឱកាសយ៉ាងណាក៏ដោយចុះមុនមួយថ្ងៃដែរលោកសំរងស៊ីបង្ហាញសារបែបបន្ថយកម្ដៅនយោបាយដូចនេះ លោកបានប្រមានប្តឹងលោកហ៊ុនសែននិងលោកហេងសំរិនទៅតុលាការប្រមត្តអន្តរជាតិពីបទអក្រិតកម្មប្រឆាំងមនុស្សលោកក្នុងសំណុំរឿងផែនការកប្រាំដែលលោកចោទប្រកាន់ថាមានការសម្លាប់រង្គាលឬការកេណ្ឌពលរដ្ឋស្លូតត្រង់ដោយបង្ខំបញ្ជូនទៅឲ្យស្លាប់ក្នុងចន្លោះពីឆ្នាំ1948ដល់ឆ្នាំ1948-1948ដើម្បីឲ្យតុលាការអន្តរជាតិមួយនេះតាមចាប់លោកហ៊ុនសែននិងលោកហេងសំរិន លោកសំរងស៊ីបញ្ជាក់ថានៅពេលដែលលោកប្រមូលបានភស្តុតាងដែលជាសាក្សីនិងជនរងគ្រោះឬក្រុមគ្រួសារនិងមិត្តភក្តិជនរងគ្រោះគ្រប់គ្រាន់លោកនឹងដាក់ពាក្យប្តឹងទៅតុលាការប្តឹងអ្វីមួយគឺមិនមែនប្តឹងដើម្បីសងរាសីជាបុគ្គលហើយបើថាប្តឹងចង់បានលុយអីខ្លួនឯងរឹតតែអត់ទេបើប្តឹងសម្រាប់ប្រជារាស្ត្រខ្មែរទាំងមូលដើម្បីផ្ដល់យុត្តិធម៌ជូនជនរងគ្រោះរកមើលរកផ្សែងអ្នក ជំវិញចំហររបស់លោកសំរងស៊ីដូចនេះត្រូវបានណែនាំពីគណៈបកប្រជាជនកម្ពុជាលោកសុកអេសាននិយាយថាចរិតរបស់លោកសំរងស៊ីប្រែប្រួលមិនទៀងម្ដងខ្លាំងម្ដងសដែលមិនអាចជឿទុកចិត្តបានលោកសុកអេសានយល់ថាការថ្លែងចុងក្រោយរបស់លោកសំរងស៊ីដែលនិយាយថាយើងត្រូវចេះរស់នៅជាមួយគ្នាគ្រាន់តែជាការស្ទង់សភាពការចង់មានមុខក្នុងការចរចាប៉ុន្តែលោកថាគណៈបកប្រជាជនកម្ពុជាមិនអាចចរចាជាមួយទាន់ដិននោះទេ ចំណែកអ្នកវិភាគនយោបាយលោកសូចន្ទថាយល់ថាសាររបស់លោកសំរងស៊ីនៅរយៈពេលចុងក្រោយនេះជាចំណុចចាប់ផ្ដើមនៃការបន្ថយកម្ដៅនយោបាយដែលកំពុងកើតមានជាងនេះទៅទៀតលោកយល់ថាប្រសិនបើគណៈបកទាំងពីរមានការដោះដូរគ្នាដែលជាការទម្លាក់ចោលបណ្ដឹងរៀងៗខ្លួនអាចនឹងមានសញ្ញាវិជ្ជមាននៃការចរចាឡើងវិញ ដោយសារយើងឃើញថ្មីៗនេះគឺតុលាការសាធារណរដ្ឋប្រជាធិបតេយ្យកំពុងដំណើរការរឿងក្តីមួយចំនួនដែលពាក់ព័ន្ធនឹង ប្រមុខដឹកនាំហើយក្រៅពីនេះទៀតមានបណ្ដឹងនៅផ្លូវវែងស្រេងជាដើមតេតងរឿងក្តីក្តាមនៅតុលាការនេះដែរភាគីគណៈបកប្រជាជនកម្ពុជារួមមានលោកហ៊ុនសែនលោកហេងសំរិននិងលោកហៅនាំផងជាដើមនោះនាំគ្នាប្តឹងលោកសំរងស៊ីទៅកាន់តុលាការក្រុងភ្នំពេញទាមទារឲ្យចាប់ដាក់ទុកនិងទារជាសំណងជំងឺចិត្តរាប់លានដុល្លារសហរដ្ឋអាមេរិករហូតប្រមានប្តឹងរឹបអូទីស្នាក់ការកណ្ដាលគណៈបកសង្គ្រោះជាតិថែមទៀតផង ចំណែកភាគីគណៈបកសង្គ្រោះជាតិរួមមានតំណាងរាជគណៈបកសង្គ្រោះជាតិលោកញ៉ៃចម្រើនភរិយារបស់មន្ត្រីជាន់ខ្ពស់នៃគណៈបកនេះដែលកំពុងជាប់ឃុំគឺលោកមីសវណ្ណារាបានប្តឹងលោកហ៊ុនសែននិងកូនប្រុសច្បងរបស់លោកហ៊ុនសែនគឺលោកហ៊ុនម៉ាណែតពីបទតិរណកម្មភេរវកម្មអន្តរជាតិការបំពានលើរូបរាងកាយនិងករណីមួយចំនួនទៀតទៅកាន់តុលាការសហរដ្ឋអាមេរិកករណីចុងក្រោយនេះគឺលោកសំរងស៊ី ប្រមានប្តឹងលោកហ៊ុនសែននិងលោកហេងសំរិនទៅកាន់តុលាការប្រមត្តអន្តរជាតិក្នុងសំណុំរឿងផែនការកប្រាំខ្ញុំប្រាជ្ញាអាស៊ីសេរីភ្នំពេញបាទលោកនាងជាទីមេត្រីតេតងរឿងនេះដែរលោកមេធាវីហុងកំសួនយល់ថានៅពេលដែលលោកសពរង្ស៊ីដាក់ពាក្យប្តឹងតុលាការនឹងទទួលបានពាក្យប្តឹងនោះប៉ុន្តែលោកមិនប្រកាសថាតុលាការប្រមត្តអន្តរជាតិនឹងទទួលចាត់ការនោះទេព្រោះមុននឹងតុលាការនេះ ចាត់ការលើករណីណាមួយលោកត្រាតែបណ្ដឹងនោះបានបំពេញបែបបទអន្តរជាតិត្រឹមត្រូវលោកមេធាវីថាលោកមិនអាចវិតម្លៃយ៉ាងណាចំពោះពាក្យបណ្ដឹងនោះបានទេពីព្រោះលោកមិនទាន់បានឃើញពាក្យបណ្ដឹងរបស់លោកសំរង្ស៊ីនោះឡើយបាទលោកនាងជាទីមេត្រីលោកនាងទើបបានស្ដាប់ព័ត៌មានប្រចាំថ្ងៃរបស់វិទ្យុអេស៊ីសេរីដែលរៀបចំជូនដល់ខ្ញុំបាទសេចបណ្ឌិតពីរដ្ឋធានីវ៉ាស៊ីនតោនជាបន្តទៅទៀតនេះសូមអញ្ជើញអស់លោកនាងរងចាំស្
ក្រុមហ៊ុនសាធារណៈនៅក្នុងប្រទេសកម្ពុជាបន្តិចទៀតនេះ ចารย์លោកនាងកញ្ញានិងប្រិយមិត្តអ្នកស្ដាប់ជាទីមេត្រីនៅក្នុងការផ្សាយជាបន្តទៅទៀតនេះយើងខ្ញុំមានសេចក្តីរាយការណ៍ពីស្ដាប់ផ្ដោតអំពីចารย์អ្នកវិភាគនិងអ្នកឃ្លាំមើលការបោះឆ្នោតថាប្រសិនបើលោករងឈុនលៀនលែងពីកោជបនិងប៉ះពាល់ដល់ការរៀបចំការបោះឆ្នោតការផ្សាយជាបង្ហាញថាខ្មែរក្រោមភាគច្រើនចង់រស់នៅជាអចិន្ត្រៃយ៍នៅប្រទេសកម្ពុជាហើយនៅចុងកម្មវិធីលោកអ្នកនឹងបានស្ដាប់ព័ត៌មានបញ្ចប់ សូមអញ្ជើញលោកអ្នកនាងកញ្ញាស្ដាប់ការផ្សាយរបស់យើងខ្ញុំជាបន្តដោយមេត្រី
ីរាយការណ៍ផ្ទុះដាលោកនាយកទីមេត្រីគណៈកម្មាធិការជាតិរៀបចំការបោះឆ្នោតមានសមាជិកផ្នែកដឹកនាំ9រូបត្រូវបានជ្រើសរើសចេញពីគណៈបច្ចុប្បន្នឆ្នោតទាំងពីរនិងពីអង្គការសង្គមស៊ីវិលចាកោះជបគឺជាស្ថាប័នមួយថ្មីដែលប្រជាពលរដ្ឋគ្រប់រូបមានក្តីសង្ឃឹមទៅលើសមាជិកផ្នែកដឹកនាំថ្មីទាំង9រូបនេះក្នុងការធានាថាការបោះឆ្នោតលើកក្រោយគឺមានភាពយុត្តិធម៌តម្លាភាពសេរីនិងត្រឹមត្រូវក៏ប៉ុន្តែមន្ត្រីជាន់ខ្ពស់កោជបលោករងឈុនប្រកាសថាលោកនឹងរៀបលែងពីតំណែងប្រសិនបើគណៈបកប្រជាជនកម្ពុជាធ្វើវិសោធនកម្មច្បាប់ស្ដីពីគណៈបកនយោបាយឲ្យបន្ថែមចំណុចដើម្បីរំលាយគណៈបកណាមួយចោលនោះបើសិនជាមេដឹកនាំគណៈបកនោះធ្វើខុសចារអ្នកវិភាគលើកឡើងថាបើសិនជាលោករងឈុនរៀបលែងមែននឹងធ្វើឲ្យប៉ះពាល់ដល់ដំណើរការរៀបចំការបោះឆ្នោតនាពេលខាងមុខចាសសូមអញ្ជើញលោកនាងស្ដាប់សេចក្ដីរាយការណ៍ពុស្ដារបស់លោកទីនសាការយ៉ាអំពីរឿងនេះអ្នកវិភាគនិងអ្នកខ្លោមមើលការបោះឆ្នោតលើកឡើងថាគណៈកម្មាធិការជាតិរៀបចំការបោះឆ្នោតនឹងរង្គោះរង្គើបើសិនជាមន្ត្រីជាន់ខ្ពស់កោជបលោករងឈុននឹងរៀបលែងពីតួនាទីនោះការលើកឡើងរបស់អ្នកវិភាគនិងអ្នកខ្លោមមើលការបោះឆ្នោតបែបនេះធ្វើឡើងក្រោយពេលលោករងឈុនដែលជាសមាជិកកម្ពុជាកោជបមេរូបបានប្រកាសថាលោកនឹងលាលែងពីតួនាទីគ្មានការសោកស្ដាយឡើយបើសិនជាច្បាប់ស្ដីពីគណៈបកនយោបាយត្រូវបានសមាជិកសភាមកពីគណៈបកប្រជាជនកម្ពុជាធ្វើវិសោធនកម្មកំណត់ពីការរំលាយគណៈបកណាដល់មេបកមានទោសទណ្ឌនោះអ្នកខ្លោមមើលផ្នែកអភិវឌ្ឍសង្គមលោកមនិតមាសនេះមានប្រសាសន៍ថាការប្រកាសរបស់លោករងឈុននេះអាចនឹងរង្គោះរង្គើដល់កោជបលើពីនេះទៀតលោកបញ្ជាក់ថាបើសិនជាឈានដល់ការរំលាយគណៈបកសង្គ្រោះជាតិមែននោះតើសមាជិកដទៃទៀតអាចនឹងលាលែងពីតួនាទីនេះដែរឬទេយើងមានចំណុច3ដែលយើងកំពុងតែគិតថាទី1តើការបោះឆ្នោតនោះវានឹងធ្វើទៅដោយយុត្តិធម៌ហើយឬមានសេរីភាពគ្រប់គ្រាន់ទេទី2តើការបោះឆ្នោតនឹងអាចធ្វើឡើងដោយមិនយុត្តិធម៌ទេហើយទី3តើវានឹងអាចមានបញ្ហាកើតឡើងដែលធ្វើឲ្យការបោះឆ្នោតនោះគឺអត់មានតែម្ដងសមាជិកភាពថ្នាក់ដឹកនាំកម្ពុជាកោជបត្រូវបានជ្រើសចេញពីគណៈបកសង្គ្រោះជាតិ4រូបគណៈបកប្រជាជនកម្ពុជា4រូបនិងជ្រើសចេញពីអង្គការសង្គមស៊ីវិល1រូបដែលទាំងអស់មាន9រូបថ្នាក់ដឹកនាំកម្ពុជាទាំង9រូបនេះត្រូវបានសភាប្រជុំនិងអនុម័តនៅបន្ទាប់ពីគណៈបកទាំងពីរបានបញ្ចប់ចំនួននយោបាយកាលពីថ្ងៃទី22កក្កដាឆ្នាំ2014ក្រោយពីសភាអនុម័តជ្រើសរើសលោករងឈុនជាថ្នាក់ដឹកនាំកម្ពុជាកោជបក្នុងចំណោមថ្នាក់ដឹកនាំទាំង9រូបកាលពីថ្ងៃទី9ខែមេសាឆ្នាំ2015នោះលោករងឈុនបានប្រាជ្ញាថាលោកនឹងបម្រើការងារក្នុងកោជបនេះឲ្យឯករាជ្យគ្មានលំអៀងព្រោះថាសមាជិកកោជបថ្មីខុសពីកោជបចាស់ប៉ុន្តែស្ថាប័នកោជបថ្មីធនធានមានវត្តមានខ្ញុំនៅក្នុងហ្នឹងខ្ញុំនឹងប្រកាន់ជំហរស្មោះត្រង់នឹងជាតិស្មោះត្រង់នឹងប្រជារាស្ត្រធ្វើម៉េចឲ្យស្លឹកឆ្នោតរបស់បងប្អូនប្រជារាស្ត្រទាំងអស់ហ្នឹងត្រូវតែគង់វង្សមិនមានបុគ្គលឬអ្នកនយោបាយណាកេងបន្លំក៏ប៉ុន្តែនៅដំណាក់កាលស្ថានភាពនយោបាយបច្ចុប្បន្ននេះហាក់ដូចជាធ្វើឲ្យលោករងឈុនខកបំណងទៅវិញលោករងឈុនបញ្ជាក់ពីហេតុផលដែលលោកប្រកាសលាលែងបើសិនជារំលាយគណៈបកសង្គ្រោះជាតិនោះថាលោកពុំអាចធ្វើកិច្ចការដោយក្បត់ពលរដ្ឋឡើយជាពិសេសនោះលោកក៏មិនស្ដាយក្រោយដែរចំពោះទូនន្តីរបស់លោកសពថ្ងៃប្រសិនបើលោកធ្វើការពុំបានបម្រើផលប្រយោជន៍ឲ្យសាធារណជនពិតប្រាកដនោះបើសិនជាមានច្បាប់មួយដែលត្រូវរំលាយគណៈបកសង្គ្រោះចេញដោយគ្មានវត្តមាននៅក្នុងការបោះឆ្នោតក្រុមប្រឹក្សាឃុំសង្កាត់ខាងមុខនេះទេខ្ញុំនឹងលាចេញពីសមាជិកកោជបពីព្រោះថាបើសិនជាយើងនៅឈរផ្លុំកចាយឲ្យកីឡាប្រកួតហើយដោយគ្មានគូប្រកួតមានតែមួយខាងខ្ញុំមិនអាចឈរផ្លុំកចាយឲ្យក្រុមកីឡាករតែមួយខាងប្រកួតតែម្នាក់ឯងបានទេឆ្លើយតបនឹងបញ្ហានេះមន្ត្រីនាំពាក្យគណៈកម្មាធិការជាតិរៀបចំការបោះឆ្នោតលោកបណ្ឌិតហងពុធាមានប្រសាសន៍ថាបើសិនជាលោករងឈុនប្រកាសលាលែងមនុស្សគឺមិនប៉ះពាល់ដល់កោជបឬប៉ះពាល់ដល់ដំណើរការរៀបចំការបោះឆ្នោតនោះទេនោះគឺជាការបង្ហាញទស្សនៈផ្ទាល់ខ្លួនហើយទស្សនៈនេះមិនពាក់ព័ន្ធដល់ក្រុមកោជបទាំងមូលទេបាទទោះបីជាបែបនេះក្តីទាំងអ្នកខ្លោមមើលការបោះឆ្នោតលើកឡើងដូចគ្នាថាបើសិនជាលោករងឈុនលាលែងពីកោជបមនុស្សនឹងប៉ះពាល់ដល់ដំណើរការរៀបចំការបោះឆ្នោតជាមិនខាន
នាយកប្រតិបត្តិនៃគណៈកម្មាធិការអភិជាតិក្រឹតនិងយុតិធធម៌ដើម្បីការបោះឆ្នោតដោយសេរីនៅកម្ពុជាហៅកាត់ថានិច្វិចលោកសំគុណធីមីមានប្រសាសន៍ថាការប្រកាសរបស់លោករងឈុននេះក៏ជាសម្ពាធមួយដែរសម្រាប់រដ្ឋាភិបាលក្នុងការរៀបរៀងធ្វើវិសោធនកម្មច្បាប់ស្តីពីគណៈបកនយោបាយ លោកបញ្ជាក់ថាកោជបសប្តាហ៍នេះបានដំណើរការរៀបចំការបោះឆ្នោតដល់រលូនទៅហើយបើសិនជាសមាជិកកោជបលេលែងមិននោះប្រកាសជាប៉ះពាល់ ปักบอลเวทกาเปรียเวทกาตีมวยยืนกาสถาบันเกิดเจ็บบอสำหรับเรื่องเงินสมาชิกหนักหน่วงของผมเนี่ยถ้าเกิดสัญชีนี้เป็นสมัยแบบเป็นกลุ่มแหลกทางสมาชิกเป็นแต่เชื่อสมัยสังหารได้จากเพื่อเรียนบอสชนะเพื่อเรียนแต่งเนี่ยเมื่อเจอได้เนี่ยปรับได้เป็นบอสชนะนั้นคือปโตให้เราไปจวบเนี่ยกลายเป็นนิติ លោកបណ្ឌិតមាសនេះសង្កត់ធ្ងន់ថាសហគមន៍អឺរ៉ុបនិងរដ្ឋាភិបាលជប៉ុនបានជួយថាវិការនិងបច្ចេកទេសសម្រាប់កំណែទម្រង់កោជបថ្មីនេះលោកបញ្ជាក់ថាប្រទេសជាម្ចាស់ជំនួយក៏ចង់ឲ្យកម្ពុជារៀបចំការបោះឆ្នោតមួយដោយយុត្តិធម៌និងមានគ្រប់គណៈបកនយោបាយចូលរួមដែរមូលហេតុចម្បងដែលជំរុញឲ្យលោករងឈុនប្រកាសចង់លាលែងពីមុខនីតិដល់សំខាន់មួយនៅកោជបនៅពេលនេះនៅក្រៅពីលោកនាយរដ្ឋមន្ត្រីហ៊ុនសែនប្រកាសចង់ធ
មន្ត្រីជាន់ខ្ពស់អង្គការក្រុមមើលសិទ្ធិមនុស្សហ្យូមិនរ៉ៃវ៉ាច់លោកប្រាតអាដាមអះអាងថាលោកហ៊ុនសែននឹងបាត់បង់អាជីពជាអ្នកនយោបាយប្រសិនបើលោកហ៊ានបង្កើតច្បាប់ហាមប្រាមមិនឲ្យអ្នកនយោបាយណាដែលធ្លាប់ត្រូវបានតុលាការក្រមសម្ពាធរបស់លោកប្រធានទេតូហៃនោះមិនមានសិទ្ធិធ្វើជាប្រធានឬអនុប្រធានគណៈបកនយោបាយនោះ លោកប្រែអាដាមបានប្រាប់អាស៊ីសេរីតាមទូរស័ព្ទថាប្រសិនបើលោកហ៊ុនសែនហ៊ានកំទេចគណៈបកសង្គ្រោះជាតិតាមច្បាប់ដែលគ្រប់គ្រងដោយគណៈបករបស់លោកម៉ែននោះកម្ពុជានឹងបាត់បង់ការគ្រប់គ្រងពីសហគមន៍អន្តរជាតិហើយកម្ពុជានឹងក្លាយទៅជាប្រទេសដែលគ្រប់គ្រងដោយគណៈបកតែមួយអ្នកនាំពាក្យគណៈបកប្រជាជនកម្ពុជាលោកសុកអេសានមានប្រសាសន៍ថាអ្នកច្បាប់កំពុងតែពិនិត្យក្នុងការរៀបចំធ្វើវិសោធនកម្មច្បាប់ស្តីពីគណៈបកនយោប
ដោយច្បាប់នេះ មិនអាចឆ្លោះបញ្ចាំងពីស្ថានភាពនយោបាយឆ្នាំ2017នេះបានឡើយខ្ញុំយល់ថាអាចក្នុងសប្តាហ៍នេះនឹងចប់ការពិភាក្សាដើម្បីសម្រេចនៅក្នុងសារដែលត្រូវធ្វើវិសោធនកម្មនៅចំណុចមួយចំនួននៅក្នុងច្បាប់ស្តីពីគណៈបកនយោបាយពីនោះទៅយើងនឹងរៀបចំនីតិវិធីដើម្បីដាក់ជូនទៅគណៈកម្មការចិនត្រៃរដ្ឋសភាដើម្បីពិនិត្យសម្រេចអគ្គលេខាធិការគណៈបកប្រជាធិបតេយ្យមូលដ្ឋានលោកសាមអ៊ីនមានប្រសាសន៍ថាគណៈបករបស់លោក មិនគ្រប់គ្រងក្នុងការចង់ធ្វើវិសោធនកម្មច្បាប់ស្តីពីគណៈបកនយោបាយនៅពេលនេះទេដោយសារថាផ្ទុយពីស្មារតីនៃរដ្ឋធម្មនុញ្ញដែលចែងថាប្រទេសកម្ពុជាប្រកាន់យករបបប្រជាធិបតេយ្យសេរីពហុបកនិងស្មារតីនៃកិច្ចព្រមព្រៀងទីក្រុងប៉ារីស ព្រោះថាទឹកព្រមព្រៀងក្រុងប៉ារីសហ្នឹងគឺគេបានធ្វើយ៉ាងណាឲ្យស្មារតីស្លាប់ជួសគ្នាដោយកម្លាំងប្រដាប់អាវុធហ្នឹងតែមកជួសគ្នាប្រកែកគ្នាពិសេសគ្នាដោយប្រើប្រាស់ហៅថាលបែងជាតិបតៃឬក៏គោលការណ៍ជាតិបតៃហើយយើងចេះអ្នកដែលមានចំណិតផ្សេងគ្នាហ្នឹងអាចប្រកាសគណៈបកនយោបាយហើយពន្យល់ប្រាប់ជូនប្រជាពលរដ្ឋទៅតាមដោះស្រាយបញ្ហាប្រទេសខ្មែរដោយជាតិខ្មែរដោយជាតិខ្មែរចឹងទៅហើយវាអាស្រ័
ដែលជាលទ្ធិប្រជាធិបតេយ្យនៅកម្ពុជាថានឹងស្ថិតនៅក្នុងភាពអន្តរការក្នុងសន្តិសុខហើយដំណើរការបោះឆ្នោតនឹងកាន់តែមិនសេរីត្រឹមត្រូវនិងយុត្តិធម៌នោះឡើយខណៈគណៈបកកណ្ដាលអំណាចកំពុងត្រួតត្រារាល់ស្ថាប័នសំខាន់សំខាន់របស់រដ្ឋនោះនៅវិភាគវិញលើកឡើងថានយោបាយឬគណៈបកកណ្ដាលអំណាចក៏គិតពីវាសនារបស់ប្រទេសកម្ពុជាវិញប្រសើរជាងការឆ្លោះគ្នាយកឈ្នះចាញ់គ្នាឥតលហើយបែបនេះ ในวิพีเลือกลางทางการเกิดกลุ่มปีการบัญชนาประกอบโดยเสรีหนึ่งบ้านไอเมียนการประกวดประจัยคณะปะนโยบายโดยสมาชิกนี้นุ๊กเติบเพื่อไอประเทศเชียดเมียนเพียบโรงเรืองหนึ่งสอกสารขยมเต็นสักการะอาศิสไรปิริคในพนมเปิงเนตซีขมากัมพูชีกราม
ចាលោកអ្នកស្ដាប់ជាទីមេត្រីរបាយការណ៍ស្រាវជ្រាវមួយដែលចេញផ្សាយការពិតខែចុងខែមករាឆ្នាំ2017បង្ហាញថាបរដ្ឋខ្មែរក្រោមភាគច្រើនដែលកំពុងរស់នៅលើទឹកដីកម្ពុជាចង់រស់នៅអចិន្ត្រៃយ៍នៅលើទឹកដីនេះការស្រាវជ្រាវបែបនេះក៏បង្ហាញថាខ្មែរក្រោមភាគច្រើននឹងតស៊ូមតិដើម្បីទាមទារសិទ្ធិរស់នៅលើទឹកដីកម្ពុជាហើយប្រសិនបើអាញាធរកម្ពុជាចាប់បញ្ជូនខ្លួនពួកគេត្រឡប់ទៅវៀតណាមវិញលោកជឿងសុជាមេត្
ដែលត្រូវបានសហការចងក្រងដោយអង្គការក្រៅរដ្ឋាភិបាលចំនួន3គឺក្រមការងារដោះស្រាយទំនាស់ ការស្រាវជ្រាវស្ដីពីសិទ្ធិពលរដ្ឋរបស់ខ្មែរក្រោមនៅកម្ពុជាត្រូវបានធ្វើឡើងកាលពីខែតុលានិងវិច្ឆិកាឆ្នាំ2016នៅក្នុងតំបន់ចំនួន8គឺនៅរាជធានីភ្នំពេញខេត្តកណ្ដាលកំពង់ស្ពឺកំពង់ឆ្នាំងតាកែវក្រចេះបន្ទាយមានជ័យនិងសៀមរាបដោយសាកសួរទៅលើខ្មែរក្រោមជិត300នាក់គោបំណងនៃការស្រាវជ្រាវនេះគឺផ្ដល់ទិន្នន័យជាក់ស្ដែងអំពីស្ថានភាពផ្លូវច្បាប់របស់ខ្មែរក្រោមនៅកម្ពុជា ពីបទពិសោធន៍និងពីផលលំបាកដែលខ្មែរក្រោមប្រឈមដោយសារតែឋានៈជាពលរដ្ឋរបស់ខ្លួនបញ្ហាមួយចំនួនដែលការស្រាវជ្រាវផ្ដោតទៅលើរួមមានមូលហេតុនាំឲ្យខ្មែរក្រោមឡើងមករស់នៅលើទឹកដីកម្ពុជាស្ថានភាពនៃការធ្វើដំណើរឆ្លងដែនពីកម្ពុជាក្រោមមកកម្ពុជាផលលំបាកនិងការប្រឈមពេលរស់នៅកម្ពុជាឯកសារបញ្ជាក់អត្តសញ្ញាណការយល់ដឹងពីសិទ្ធិជាពលរដ្ឋតាមច្បាប់ជាតិ ឥរិយាបថរបស់អាជ្ញាធរខ្មែរចំពោះខ្មែរក្រោមនិងឥរិយាបថរបស់ខ្មែរក្រោមចំពោះប្រទេសកម្ពុជាលទ្ធផលនៃការស្រាវជ្រាវបង្ហាញថាពលរដ្ឋខ្មែរក្រោមភាគច្រើនចង់រស់នៅជាអចិន្ត្រៃយ៍នៅកម្ពុជាខ្មែរក្រោមលើកឡើងថាមូលហេតុដែលពួកគេចង់រស់នៅលើទឹកដីកម្ពុជាជារៀងរហូតដោយសារតែពួកគេមានអត្តសញ្ញាណជាខ្មែរដូចខ្មែរនៅកម្ពុជាពួកគេងាយស្រួលក្នុងការប្រកបរបរចិញ្ចឹមជីវិតនិងដោយសារពួកគេមានសាច់ញាតិឬមិត្ត
ពួកគេនឹងមិនគោរពតាមបញ្ជារបស់អាជ្ញាធរវៀតណាមវិញពួកគេនឹងមិនគោរពតាមបញ្ជារបស់អាជ្ញាធរនោះទេប៉ុន្តែនឹងធ្វើការតស៊ូមតិឬស្វែងរកការគាំទ្រពីសហគមន៍របស់ខ្លួនដើម្បីទាមទារសិទ្ធិរស់នៅក្នុងប្រទេសកម្ពុជា ក្នុងវ័យ46ឆ្នាំពលរដ្ឋខ្មែរក្រមឈ្មោះរ៉ាន់សុខាដែលបានចូលរួមក្នុងសិក្ខាសាលាផ្សព្វផ្សាយរបាយការណ៍ស្រាវជ្រាវអំពីសិទ្ធិជាពលរដ្ឋរបស់ខ្មែរក្រមនៅភោជនីយដ្ឋានអគីដេរាជធានីភ្នំពេញកាលពីថ្ងៃទី23ខែមករាកន្លងទៅលោករ៉ាន់សុខាបានដឹងថាបើទោះជាលោកឡើងមកប្រទេសកម្ពុជាតាំងពីឆ្នាំ2000ក្តីតែរហូតមកទល់សព្វថ្ងៃនេះរូបលោកនិងក្រុមគ្រួសារមិនមានអត្តសញ្ញាណប័ណ្ណសញ្ជាតិខ្មែរនោះទ
ទៅប្រទេសកម្ពុជាវិញសពតែជោគជ័យនោះទេប៉ុន្តែលោកហាពិបាកនៅក្នុងការទទួលបានអត្តសញ្ញាណប័ណ្ណសញ្ជាតិខ្មែរព្រោះលោកថាម្យ៉ាងលោកមិនដែលទទួលបានព័ត៌មានថាអាជ្ញាធរធ្វើអត្តសញ្ញាណប័ណ្ណនៅពេលណាឡើយចំណែកអាជ្ញាធរវិញលោកថាក៏មិនដែលបានហៅក្រុមគ្រួសារលោកទៅធ្វើអត្តសញ្ញាណប័ណ្ណនោះដែរ ខាងលិខិតខាងនេះចឹងគេប្រាប់ខ្លះៗចឹងទៅដល់ពេលទៅទៅខ្ញុំនិយាយរៀនអត់ច្បាស់ហើយគេសួររស់សម្បត្តិកំណត់បានហួសហើយខ្ញុំអត់មានអីចឹងទៅគេស្អាកទៅមិនទៅថាចាំក្រោយទៀតចឹងគេហៅក្រោយទៀតហ្នឹងណាដល់ចឹងទៅយើងអត់បានរហូតឃើញមានពេលណាយើងប្របងខ្ញុំធ្វើតែសំណងហ្នឹងធ្វើតែសំណងប្រព័ន្ធលោកដូរតិចតួចហ្នឹងបាទតែប៉ុណ្្នឹងហើយយើងក៏មានលុយណាខ្នះខ្នែងធ្វើរឿងចឹងមកខែខែរវល់ហើយរលុយជួលផ
ដែលបានធ្វើការបោះឆ្នោតលើកឡើងថាគណៈកម្មាធិការជាតិរៀបចំការបោះឆ្នោតនៅក្នុងរាជធានីភ្នំពេញលោករ៉ាន់សុខាប្រាប់ថាអាជ្ញាធរហាក់យោគយល់លោកខ្លះដែរបើទោះជាពួកគេដឹងថាលោកមិនមានលិខិតស្នាមរស់នៅគ្រប់គ្រាន់ក្តីយ៉ាងណាក៏ដោយចុះ បុរដ្ឋខ្មែរក្រោមរូបនេះនៅតែព្រួយបារម្ភពីឋានៈជាបុរដ្ឋខ្មែរនៅកម្ពុជាខ្លាចថ្ងៃណាមួយអាជ្ញាធរខ្មែរចាប់បញ្ជូនគាត់ទៅឲ្យអាជ្ញាធរវៀតណាមវិញម្យ៉ាងវិញទៀតគាត់ក៏ចង់ចូលរួមក្នុងសកម្មភាពសង្គមដូចជាចូលរួមបោះឆ្នោតជ្រើសរើសមេដឹកនាំប្រទេសដោយពលរដ្ឋខ្មែរទូទៅនៅពេលដែលគាត់មានអត្តសញ្ញាណប័ណ្ណជាពិសេសនោះគាត់ចង់ក្លាយជាពលរដ្ឋខ្មែរមួយរូបត្រឹមត្រូវរស់នៅពិតប្រាក
ខ្ញុំបានធ្វើការខ្ញុំតែញ៉ាំបានអីចឹងណាខ្ញុំជឿច្រើនដូចជាងអត់បានពេញសិតដូចគេខ្លាចបញ្ជូនទៅវិញដល់បញ្ជូនទៅវិញគេធ្វើបាត់យើងយើងមានតែញ៉ាំបានឯងក្រមដែរណាយើងអត់មានសោះអង្គរសារឲ្យសុខអត់មានទៀតដល់ចឹងទៅបញ្ជូនយើងទៅទៅណាឡើយដល់ចឹងដល់សង្គមនៅលើបងប្អូនហ្នឹងហើយ អង្គការសមាគមខ្មែរកម្ពុជាក្រោមនៅកម្ពុជាប៉ុន្មានថាខ្មែរក្រោមនៅកម្ពុជាមានប្រហែល 1 លាននាក់
ទោះជាយ៉ាងណាក៏ដោយការស្រាវជ្រាវបង្ហាញថាក៏មានខ្មែរក្រោមមួយចំនួនចង់ត្រឡប់ទៅរស់នៅស្រុកកំណើតដែនដីកម្ពុជាក្រោមវិញដែរដើម្បីជួបជុំសមាជិកគ្រួសារពួកគេនៅទីនោះក្រៅពីរកឃើញថាពលរដ្ឋខ្មែរក្រោមភាគច្រើនប្រាថ្នារស់នៅជាអចិន្ត្រៃយ៍នៅកម្ពុជាការស្រាវជ្រាវរកឃើញថាមូលហេតុចម្បងដែលជំរុញឲ្យពលរដ្ឋខ្មែរក្រោមឡើងមករស់នៅក្នុងប្រទេសកម្ពុជាគឺដោយសារភាពក្រីក្រការលំបាកក្នុងការធ្វើចំនួ
ដែលមានការបង្ក្រាបឬបារម្ភពីការធ្វើបាបពីសំណាក់អាជ្ញាធរវៀតណាមហើយខ្លះទៀតរត់ភៀសខ្លួនតាំងពីសម័យសង្គ្រាមជាដើម នៅពេលឡើងមកដល់ប្រទេសកម្ពុជារបាយការណ៍ស្រាវជ្រាវរកឃើញថាខ្មែរក្រោមជួបប្រទះបញ្ហាជាថ្មីទៀតនោះគឺកង្វះលំនៅឋានដីធ្លីគ្មានការងារធ្វើចំណាយលើការរស់នៅខ្ពស់ប្រឈមនឹងការរើសអើងដោយត្រូវចាត់ទុកថាជាជនជាតិវៀតណាមពុំទទួលស្គាល់ពីអាជ្ញាធរនិងកូនៗមិនអាចទៅសាលារៀនដោយសារតែគ្មានលិខិតស្នាមត្រឹមត្រូវជាដើមក្រៅពីបញ្ហាទាំងអស់នេះ ខ្មែរក្រោមក៏ប្រឈមនឹងការរើសអើងផ្នែកនយោបាយពីអាជ្ញាធរមូលដ្ឋានដោយផ្អែកលើការសន្និមត់ដែលថាខ្មែរក្រោមគឺជាអ្នកគ្រប់គ្រងរបស់គណៈបក្សសង្គ្រោះជាតិដែលជាបកប្រឆាំងនៅកម្ពុជាបើនិយាយពីការយល់ដឹងរបស់ខ្មែរក្រោមពីសិទ្ធិជាពលរដ្ឋស្របច្បាប់របស់កម្ពុជាវិញការស្រាវជ្រាវបង្ហាញថាពលរដ្ឋខ្មែរក្រោមភាគច្រើនមិនសូវបានដឹងឡើយពួកគេក៏មិនសូវដឹងពីបែបបទក្នុងការទទួលបានអត្តសញ្ញាណប័ណ្ណ ក្នុងពេលជាមួយគ្នាខ្មែរក្រោមក៏បានជួបប្រទះនឹងផលលំបាកមួយចំនួនក្នុងការធ្វើអត្តសញ្ញាណប័ណ្ណរួមមានការធ្វើត្រូវចំណាយពេលវេលាយូរការសិទ្ធិបង្កេតរបស់អាជ្ញាធរមកចាត់តម្លៃធ្វើខ្ពស់ដំណើរការមិនច្បាស់លាស់កង្វះព័ត៌មានការសូកប៉ាន់ឬអំពើពុករលួយនិងអាជ្ញាធរតម្រូវឲ្យទៅជួបច្រើនដងឡាក់សង្គមស៊ីវិលធ្វើការស្រាវជ្រាវអំពីខ្មែរក្រោមសង្កត់ធ្ងន់ថាបើទោះជាសិទ្ធិជាពលរដ្ឋរបស់ខ្មែរក្រោមនៅក
ដែលថាខ្មែរក្រមដែលកំពុងរស់នៅលើទឹកដីកម្ពុជាអាចមានសិទ្ធិស្មើគ្នាដោយប្រជាពលរដ្ឋខ្មែរក្តីពួកគេថាជាក់ស្ដែងខ្មែរក្រមមិនទាន់អនុវត្តបាននៅសិទ្ធិទាំងអស់នេះនៅឡើយគឺខ្មែរក្រមនៅតែប្រឈមនឹងការរើសអើងខ្វះការទទួលស្គាល់ពីអាជ្ញាធរនិងខ្វះឯកសារបញ្ជាក់អត្តសញ្ញាណ សង្គមស៊ីវិលសន្និដ្ឋានថាបញ្ហាទាំងអស់នេះកើតឡើងដោយសាររដ្ឋាភិបាលកម្ពុជាខ្វះនៅគោលការណ៍ណែនាំឬនីតិវិធីច្បាស់លាស់ដើម្បីអនុញ្ញាតឲ្យអាជ្ញាធរមូលដ្ឋានអាចចេញអត្តសញ្ញាណប័ណ្ណដល់ខ្មែរក្រមនាយកកម្មវិធីសមាគមខ្មែរកម្ពុជាក្រមដើម្បីសិទ្ធិមនុស្សនិងអភិវឌ្ឍលោកស៊ិនជុំជួនឲ្យអាស៊ីសេរីដឹងថាក្រុមការងាររបស់លោកកំពុងរៀបចំបោះពុំផ្សាយរបាយការណ៍ស្រាវជ្រាវនេះដើម្បីចែកចាយឲ្
ដើម្បីស្វែងរកលទ្ធភាពនៃការបង្កើតលិខិតបទដ្ឋានកតញ្ញុតច្បាស់លាស់ស្ដីពីសិទ្ធិជាពលរដ្ឋខ្មែរក្រោមនៅកម្ពុជាខ្ញុំយេសុជីមេតាអាស៊ីសេរីភ្នំពេញ ចាលោកនាងកញ្ញាកំពុងស្ដាប់ការផ្សាយរបស់អាស៊ីសេរីដែលផ្សាយចេញពីរដ្ឋធានីវ៉ាស៊ីនតោនប៉ះសិនបានលោកនាងកញ្ញាមានសំណួរយោបល់ឬមួយក៏ចង់ផ្ដល់ព័ត៌មានផ្សេងៗសូមអញ្ជើញសរសេរមកកាន់យើងខ្ញុំដោយការខ្នងសម្បត្តិដាក់ថាអាស៊ីសេរីប្រាប់សម្បត្តិប្រេសនីលេខ 800.org ឬមួយទូរស័ព្ទមកកាន់លេខ 012 811 លោកសំរាសីប្រធានគណៈបកប្រឆាំងដែលកំពុងរស់នៅក្រៅប្រទេសរំលឹកសារនយោបាយមិនយកខ្មែរណាធ្វើជាសត្រូវបន្ទាប់ពីលោកប្រមានប្តឹងលោកហ៊ុនសែននិងលោកហេងសំរិនទៅតុលាការព្រហ្មទណ្ឌអន្តរជាតិមន្ត្រីគណៈបកកណ្ដាលអំណាចថាគ្មានអ្វីចម្លែកនោះទេចំពោះមេដឹកនាំគណៈបកប្រឆាំងរូបនេះដោយចាត់ទុកការនិយាយរបស់លោកសំរាសីមិនអាចយកជាការបាន
ចាក់តោនឹងរឿងនេះដែរលោកមេធាវីហងកំសួនយល់ថានៅពេលដែលលោកសំរងស៊ីដាក់ពាក្យប្រឹងតុលាការនិងទទួលបានពាក្យបណ្ដឹងនោះប៉ុន្តែមិនប្រកាសថាតុលាការព្រមត្រួតអន្តរជាតិនិងទទួលចាត់ការរឿងនោះទេពីព្រោះមុននឹងពេលតុលាការនេះចាត់ការលើករណីណាមួយលោកត្រាតែបណ្ដឹងនោះបានបំពេញបែបអន្តរជាតិត្រឹមត្រូវលោកមេធាវីថាលោកមិនអាចវិតម្លៃថាយ៉ាងណានោះទេចំពោះពាក្យបណ្ដឹងនោះបានទេចំពោះលោក ព្រោះលោកមិនទាន់បានឃើញពាក្យបណ្ដឹងរបស់លោកសំរងស៊ីនោះនៅឡើយព្រះរាជអាជ្ញារងនៃសាលាដំបងរាជធានីភ្នំពេញលោកងឿនពេជ្របានបញ្ចប់ការសាកសួរប្រធានផ្នែកអង្កេតអង្គការលីកាដូនិងតំណាងសហគមន៍បង្កហើយនៅរសៀលថ្ងៃទី8ខែកុម្ភៈនេះពួកគេបានវល់ត្រឡប់ទៅផ្ទះវិញក្រោយបញ្ចប់ការសាកសួរជុំវិញអង្គហេតុដែលរងការចោទថាបង្កហិង្សាកាលពីថ្ងៃតុលាឆ្នាំ2016 លោកនាយករដ្ឋមន្ត្រីហ៊ុនសែនអំពាវនាវឲ្យគ្រឹះស្ថានមីក្រូហិរញ្ញវត្ថុទាំងអស់ត្រូវបញ្ជាក់ថាខ្លួនជាវិស័យឯកជនមិនមែនជារបស់រដ្ឋទេហើយអំពាវនាវឲ្យប្រជាពលរដ្ឋត្រូវពិនិត្យលទ្ធភាពមុននឹងខ្ចីលុយពីមីក្រូហិរញ្ញវត្ថុអ្នកសេដ្ឋកិច្ចយល់ថាការអំពាវនាវរបស់រដ្ឋាភិបាលគឺជារឿងត្រឹមត្រូវប៉ុន្តែជំរុញឲ្យរដ្ឋាភិបាលបង្កើតការងារក្នុងស្រុកឲ្យបានច្រើនដើម្បីជួយដល់ពលរដ្ឋខ
ចំនួន33នាក់ត្រូវបានចាប់បញ្ជូនមកកម្ពុជាវិញអង្គការដែលធ្វើការសម្របសម្រួលជនមេត្តាភូមិវត្តទាំងនេះឲ្យដឹងថាអ្នកដែលធ្លាប់ត្រូវគេបញ្ជូនមកវិញបានជួបឧបសគ្គច្រើនក្នុងការសម្របខ្លួនរស់នៅក្នុងសង្គមខ្មែរដែលពួកគេមិនធ្លាប់រស់នៅជាមួយនឹងសង្គមនេះយូរមកហើយ គណៈបកប្រជាធិបតេយ្យមូលដ្ឋានក្រុងធ្វើសម័យបង្កើតគណៈកម្មការប្រតិបត្តិនិងជ្រើសរើសបេក្ខភាពសម្រាប់ចូលឈ្មោះបោះឆ្នោតក្រុមឧស្សាហ៍ឃុំនៅឃុំម៉ាលិចស្រុកអណ្ដូងមាសខេត្តរតនគិរីការធ្វើសម័យនេះគណៈសកម្មជនគណៈបកសង្គ្រោះជាតិកំពុងមានចំនួនផ្ទៃក្នុងហើយនាំគ្នាចូលរួមជាមួយនឹងគណៈបកប្រជាធិបតេយ្យមូលដ្ឋានវិញ សមាជិកគណៈបកសម្ព័ន្ធដើម្បីប្រជាធិបតេយ្យអះអាងថាអ្នកដែលចូលសរសេរខមមិនឬការបញ្ចេញមតិលើទំព័រ Facebook របស់លោកនាយករដ្ឋមន្ត្រីហ៊ុនសែនអាចមិនមែនជាសាររបស់សមាជិកខ្លួននោះទេសារទាំងនេះទាក់ទងនឹងការសុំអន្តរាគមន៍ដោះលែងអ្នកជាប់ឃុំ13នាក់នៅខេត្តកំពតសហគមន៍ការពារព្រៃឡង់ទាំង 4 ខេត្តគឺខេត្តព្រះវិហារខេត្តកំពង់ធំក្រចេះនិងខេត្តស្ទឹងត្រែងនាំគ្នារៀបចំពិធីរំ ពិធីបុណ្យរំលឹកគុណព្រៃឈើនៅក្នុងតំបន់ព្រៃឡង់ដែលនឹងចាប់ផ្ដើមចេញដំណើរពីថ្ងៃទី9ខែកុម្ភៈការរៀបចំបុណ្យនេះគឺដើម្បីបង្ហាញពីគុណតម្លៃព្រៃឈើនិងផ្សព្វផ្សាយឲ្យប្រជាពលរដ្ឋទូទៅកាន់តែយល់ច្បាស់អំពីផលប្រយោជន៍នៃព្រៃឈើព្រមទាំងចូលរួមថែរក្សាធនធានមួយនេះឲ្យកាន់តែគង់វង្សដល់ក្មេងជំនាន់ក្រោយ លោកនាងកញ្ញាអ្នកស្ដាប់ជទីមេត្រីកម្មវិធីផ្សាយរយៈពេល1ម៉ោងនៃវិទ្យុអាស៊ីស្រីជាភាសាខ្មែរនៅពេលនេះចាប់តែប៉ុណ្ណេះយើខ្ញុំសូមគោរពជូនពរដល់អស់លោកនាងព្រមទាំងក្រុមគូសាទាំងអស់ឲ្យជួបប្រកបតែនឹងសេចក្តីសុខចម្រើនរុងរឿងកំបីគ្លៀងគ្លាតឡើយចា៎នាងខ្ញុំហើយសុធានីនិងខ្ញុំបាទសេកបណ្ឌិតព្រមទាំងក្រុមការងារទាំងអស់នៃអាស៊ីស្រីសូមអរគុណនិងសូមជម្រាបលាបាទរីករាយសួស្តី